ព្រោះធម្មទានជាទូទៅគឺនៅជាមួយនឹងអមិសទានមានធម្មទានទើបមានអមិសទានបើមានអមិសទានអត់ធម្មទាននៅអត់បានយូរតែបើមានធម្មទានអមិសទានបានយូរហេតុអីសំនួរសួរថាហេតុអីទៅដូចគុណចម្លើយឆ្លើយថាអមិសទានវាកើតដោយសារតែធម្មទានធម្មទានសំដៅលើចេះធម៌យល់ធម៌ចេះគិតចេះពិចារណាជ្រះថ្លាកើតដោយសារការគិតការពិចារណាការយល់ឃើញទេខ្ញុំអញ្ចឹងបានកើតទៅជាអមិសទានហ្នឹងតាមក្រោយឥឡូវដូចចង្ហាន់ប្រសងនេះហៅថាអមិសទានដោយសារស្ដាប់ធម៌ហ្នឹងឮរាល់ថ្ងៃឮដល់យល់អើដល់យល់នាំគ្នាធ្វើអមិសទានមកប្រសាទនាងខ្មៅណាញោមណោអត់សូវកណាឮដូចគេម្សិលមិញហ៎សិលមិញគេឮកណាមើលមើលដល់ទេណាញោមណោអូនេះបានឮគួរសមហ៎អញ្ចឹងបានន័យថាបើសិនជាអត់មានធម្មទានទេអមិសទាននៅអត់បានយូរទេទោះបីជាធ្វើអមិសទានក៏ធ្វើដោយសារចោចោដែរញោមធ្វើដោយសារចោចោព្រោះធ្វើដោយសារអត់យល់ចោចោខ្វះអីអ្នកធ្វើទានចោមកកកោកមកមិនមែនសំបានទេប៉ិនមកកកោកធ្វើទានចោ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 ហើយតែបានចោមកអំពីមិនយល់អំពីជំរឿថាតើធ្វើយ៉ាងដូចម្តេចទៅទៅវានាំមកដល់សេចក្តីសុខដោយបញ្ញាអត់យល់ដោយបញ្ញាទេដល់អត់យល់ដោយបញ្ញាធ្វើទៅចូលហ្មងខ្ញុំចូលបន់ក៏ចូលចូលមាន2000គេអត់ចូលឯខ្មាស់គេ2000បើបាន50000រៀងគួរសមគេប្រកាសមេក្រូសមរម្យបន្តិចហ្នឹងក៏ចូលដែរណាខ្ញុំណែនៃកូនណាអៀនណាណាមែនដូចគេអ្នកមានឯណាយើងអ្នកក្រហ្នឹងហើយលុយបន្តិចហ្នឹងហ្នឹងក៏ចូលដែរណាយំណាចូលបនយកឈ្មោះក៏ចូលដែរនិយាយចឹងហ្មងទៅហើយដឹងឲ្យញោមញោមហ្នឹងចូលចឹងបានអ្នកខ្លះគេបញ្ចូលត្រូវហាលោកយាយលោកតាអើយមកចូលកសាងពហិយសាលាឆាន់គាត់ឬរបងវត្តណាបើចូលមកប្លង់ហ្នឹងវាប៉ណេះហើយនឹងឆ្លាក់ឈ្មោះញោមនោះឲ្យធំធំបាត់ជាប់នឹងរបងហ្នឹងត្មងហេញោមហើយញោមគេថាអញចង់បានឈ្មោះដែរវិញបើដាក់15000សង្ស័យគេអត់ទៅសេតែបើដាក់300ឡាហេអាឡាហ្នឹងគេអត់និយាយរត់ដុល្លារ300ឡាបែបគេសេមើលតើគេកាត់អាដាក់ហ្មងដាក់ហ្នឹងដោយសារអីឃើញឈ្មោះវាធំអាហ្នឹងចូលយោចូលអាហ្នឹងគេហៅថាធ្វើចូលមិនធ្វើដោយបញ្ញាញាតិញោមមើលសម័យពុទ្ធកាលរឿងច្រើនណាស់ស្មាធ្លាប់ទេសនាអូច្រើនណាស់សាវកសាវិកាបាសកបាសិកាហើយធម្មបទ302រឿងធម្មបទទេសតវល
បើលើកភ្លេចទាំងអស់មើលរឿងណាក៏ដោយក៏គេមិនបានធ្វើដោយជោដែរជោវាមានដែរតែដោយឡែកមុននឹងជោជួបព្រះត្រូវបយលរបស់ឃើញទេញោមយល់ភិកច្រើនពុទ្ធជាម្ចាស់ព្រះអង្គដឹងថាមនុស្សទាល់តែយល់បានធ្វើត្រូវបើមិនយល់ធ្វើអត់ត្រូវទេមែនមែនញោមមែនទេបើអត់យល់ធ្វើអត់ត្រូវទេព្រោះអីនឹងមានចិត្តខ្នាក់ខ្នក់ខ្និកខ្នក់អអន់មួម៉ៅបច្ចេកបចាលហើយធ្វើបន់នេះតែចាំគេបច្ចេកបចាលធ្វើអីមានធ្វើទៅបើមានប្រាប់ថាមានទៅបន់នៅណាតែបខំឥឡូវដូចញោមអញ្ចឹងខ្មាស់គេណាគេឲ្យខ្មាស់ញោមតើអ្នកខ្មាស់នោះមានណាគេឲ្យខ្មាស់ចង់អាចារ្យឲ្យនិយាយបែកមីក្រូបែកបើមានតែ2000ឲ្យធ្វើម៉េចហើយបើដាក់3000មិនចេះគេ1000ហើយចូលលូស៊ីងាយបានស្អីគិតអញ្ចឹងហើយបើគិតអញ្ចឹងដាក់ធ្វើស្អីចង់អាចារ្យប្រកាសមិនប្រកាសទៅហើយមួយទៀតដល់ខ្ចីគេនេះរបៀបខ្ចីគេមើលអ្នកខ្ចី10000សិនមកចាំដល់ផ្ទះវិញងាយយកទៅឲ្យឬគេប្រកាសថាដាក់10000 20000អីចឹងចៃ10000សិនអាខ្ចីគេហ្នឹងវាធូរវិញតោះឡាពេលយកទៅសងគេហ្នឹងតែសំណោះហ่ะដល់ចឹងអត់ខ្ចីចឹងបានតែកុំខ្វល់ច្រើនពេកចឹងគេនិយាយទៅទៅវត្តតើលុយប៉ុណ្ណេះលុយប៉ុណ្ណេះបានទៅកើតធ្វើប៉ុណ្ណេះបានទៅកើតអត់ទេបើយល់ធម្មទានយល់អមិសទានសบายចិត្តដែរតែបើមិនយល់អមិសទានហ្នឹងចោចោទេណាញោមណោះចោចោឯងញោមមើលឧបាសិកាវិសាខាឧបាសិកាវិសាខាមិនមែនគាត់ជោទេណានាក៏គេល្បីតែគាត់សម្បូរទ្រព្យសម្បត្តិដែរមិនមែនគាត់ជោទេណានាក៏ល្បីដែរហើយគាត់ធ្វើណាគាត់ថាបើភិក្ខុជាអកន្តកៈនិមន្តមកអំពីស្រុកផ្សេងផ្សេងមកចូលដល់ដែនសាវត្ថីនេះសមអនុញ្ញាតធ្វើផាត់ប្រគិនមុនគេគាត់ថាអញ្ចឹងគាត់សុំពរអំពីព្រះមកអញ្ចឹងហើយអង្គណាក៏ដោយបើមុននឹងចេញពីសាវត្ថីទៅក្រុងផ្សេងផ្សេងសូមធ្វើទានមុនគេមុននឹងព្រះអង្គចេញទៅវិញណែអង្គណាក៏ដោយអាពាតសូមធ្វើទានអាពាតជាមួយនឹងលោកនឹងម្ងតើអញ្ចឹងទៅលោកណាក៏ទៅស្គាល់គាត់លោកណាក៏ទៅស្គាល់គាត់ឥឡូវអាត្មាកើមិនតាន់ហ្នឹងក៏ស្គាល់គាត់ហើយញោមញោមសំប៉ានសំប៉ានមានប៉ានលើប៉ានក្រោមទៀតទេមានញោមប៉ានលើប៉ានក្រោមផេក7ចុចចុចកើមិនតាន់និយាយវិសាខាទៅតែស្គាល់គាត់មែនទេញោមដល់ហ្នឹងគឺធ្វើដោយបញ្ញាដោយគាត់យល់ថាលោកម្ចាស់ចេញទៅនេះណាមិនដឹងថ្ងៃណាបានជួបលោកទៀតទេចេញពីសាវត្ថីទៅនេះចេញដល់លោកតើមគ្គធៈក្រករត់ទៅសកាត់ទៅអីទាំងអស់ផ្លូវឆ្ងាយឆ្ងាយចេញដល់លោកម្ចាស់អង្គនឹងលោកសឹកបាត់ទៅធ្វើម៉េចបានធ្វើទានទៅ
ឬលោកម្ចាស់អង្គហ្នឹងអាពាតត្រូវសុគតត្រូវអីទៅធ្វើមិនបានធ្វើទៀតអញ្ចឹងលោកម្ចាស់អង្គណាមុនទៅឆ្ងាយសុំថ្វាយទៀនមួយពេលចាំនិមន្តទៅចុះលោកម្ចាស់មកថ្មីអត់ស្គាល់កន្លែងបិណ្ឌបាតនិមន្តមកផ្ទះគាត់ចុះឃើញទេមកព្រឹក2000ព្រះអង្គគាត់ទៅធ្វើទៀនញោមញាតិញោមហើយយើងពីរដល់គ្នាពីរអង្គអីនេះហើយតាលេខ2អញ្ចឹងបានស្មានថានេះដល់យល់ដល់បញ្ញាឥឡូវយើងមើលប្រសងនៅនេះញាតិញោមមើលប្រសងនៅនេះកុំធ្វើដល់ជោគេថាលោកច្រើនអញ្ចឹងយកចង្ហាន់ទៅប្រគេនលោកច្រើនតែគេសួរអូអើលោកច្រើនបានបនច្រើនដែរហីចុះអាចារ្យគេប្រកាសហើយតែលោកច្រើនបានបនច្រើនណាអត់ទេអត់យល់ចឹងទេណាញោមណោះអត់យល់ចឹងទេលោកច្រើនប្រកាសជាលោកនឹងធ្វើអីនៅហ្នឹងហើយបានមានលោកច្រើនមិនមែននៅសុកសុកលោកមកច្រើនទៀតទេតើណាបែបមានបញ្ហាអីនៅហ្នឹងបានលោកច្រើនសិក្សាស្ដាប់មើលពិចារណាមកអូលោកឲ្យរៀនបានច្រើនណាស់រៀនអូលោកសង្ឃគេបួសរៀនចឹងបានលោកច្រើនណាស់អើរៀនអើចឹងនាំចង្ហាន់ទៅប្រគេនណាល្មុតដលងឯងឯណាមានពោតយកមកទៀតមកជែកក៏យកមកព្រោះឯលោករៀនអាមិនឧបត្ថម្ភត្រឹមតែលោកអត់រៀនតែបើសិនជាបោះមិនរៀនបោះអាម៉េចទៅណាបោះមិនរៀនធ្វើម៉េចចេះធោអាសិក្ខាវិន័យហើយអាមិនរៀននឹងឯងដែលសាសនាយើងវាអត់រីកចម្រើនព្រោះវាអត់ចេះមែនទេញោមអូអញ្ចឹងបែបគេចេះដឹងហើយកន្លែងហ្នឹងនោះគេចេះគេដឹងគេយល់ចឹងគេរៀនគេវគ្គបដោះបដាលអីជាតំពាំងស្នងរស័យចឹងខ្ញុំយកទៅហ្នឹងឲ្យលោកបានឆាន់ទៅរៀនឆាន់ឆ្ងាញ់រៀនក៏រៀនចូលដែរហើយបើអត់អីឆាន់ក៏ដូចរៀនមិនសូវចូលដែរមែនទេខ្ញុំនេះសួរតិគុណគ្រប់អង្គមើលបើពេលមានហាន់ឆាន់បបោទៅសบายរៀនណាចេះសบายចឹងដែរហ្នឹងអីចូលឧទាហរណ៍បើយើងឆាន់ថ្ងៃហ្នឹងមកពេលហ្នឹងអត់មានញាតិញោមមកទេហើយមានអាសាឡអញ្ជូតគួនទឹកកខ្មៅព្រីងសบายចិត្តទេអត់សូវសบายទេព្រោះតាមមុខហើយល្ងាចដើមអត់សត់ណាមែនទេញោមអញ្ចឹងតែនេះគេហៅថាធ្វើដោយបញ្ញាណាញោមណារឿងកសាងស្ថាវរៈវត្ថុអីរឿងកើតក្រោយតាញោមកើតក្រោយទេញោមចាំមើលកើតនឹងកើតក្រោយទេចោះទៅសម្រុកកសាងម្លេះថាវរៈវត្ថុមិនក៏មិនកសាងមនុស្សកសាងមនុស្សឲ្យចេះឲ្យដឹងឲ្យសបោថាវរៈវត្ថុធ្វើស្រួលទេតែបើកសាងមនុស្សមិនកសាងមនុស្សល្ងងច្រើនណាអាថាវរៈវត្ថុប៉ុណ្ណេះខ្ញុំថាឡើយជាប់ដាក់គ្រាប់បែកដល់ផ្ទុះតែងោះណាដោយលោកតាពលពតសម័យញោម3ឆ្នាំ8ខែហើយថែ20ថ្ងៃនឹងអញ្ចឹងបើមិនចេះមិនដឹងមិនយល់រឿងអីទាំងអស់ទេណាអត់មានលោកហើយពហិធ្វើប៉ុន្មានរយដាក់គ្រាប់បែកផ្ទុះឲ្យដល់តិចព្រោះអីព្រោះវាអត់បញ្ញាអត់អ្នកចេះដឹងយកអ្នកចេះយកវាយចោល
ហើយដល់យកអ្នកចេះវាយចោលវាចប់ហ្នឹងនិយាយគ្នាថាម៉េចមែនទេញោមតោះហើយដល់ឲ្យអ្នកល្ងងឡើងធ្វើមេហើយដល់អ្នកល្ងងធ្វើមេកន្លែងខ្លះធ្លាយដល់ដល់អាកូនខ្លួនឯងបជាឪខ្លួនឯងទៀតហើយមិនស្រួលអាកូនហ្នឹងអាចសម្លាប់ឪខ្លួនឯងទៀតអាហ្នឹងសម័យញោមវេទនាអញ្ចឹងបាទអាត្មាមិនខ្ចីកើតចាំមកកើតបែបជាងឯណាបើអញ្ចឹងបានទេថាម៉ោង2អត់យល់បើយល់ឥឡូវឲ្យតែចេះកុំថាឡើយគាត់ប៉ុណ្ណេះ3ជាន់ប៉ុណ្ណេះ20ជាន់ក៏ធ្វើបានដែរឲ្យតែមានអ្នកចេះច្រើនមែនទេញោមញោមចឹងដែរកុំថាឡើយញោមអ្នកណាក៏ដោយឲ្យតែសម្បូរអ្នកចេះសម្បូរអ្នកបញ្ញាណាមិនបាច់សុំទេនេះអាហ្នឹងមិនបាច់សុំទេញោមមកសុំ10000ណាជួយកសាង10000ណាជួយ5000អីទៅញោមដាក់តិចតិចទៅជួយផ្សំគ្នាមិនបាច់សុំឲ្យសឹកមាត់ទេបើគេយល់គេដឹងគេក៏គិតដែរចេះលោកធ្វើអាហ្នឹងធ្វើអីហ្នឹងធ្វើឲ្យលោកនៅអឺលោកនៅអ่ะបើវត្តលោកម្លឹងម្លឹងចឹងតែគេខំធ្វើណាបើអត់លោកមិនធ្វើទេអះដាក់10000អត់បាច់សុំទេ10000មែនទេញោមណាហើយដល់គេសួរចុះធ្វើហ្នឹងធ្វើថាវរៈវត្ថុម្លឹងម្លឹងលោកហ្នឹងមានប៉ុន្មានអង្គលោក3អង្គសិគ្រីត1សោតស្ដាន1សោតឆ្វេង1នេះចុះវរៈលោកតែ3អង្គធ្វើដល់3ជាន់មួយជាន់ដល់មួយអង្គហ្នឹងអត់ទេអាជាន់ក្រោមលោកណាអាលើប្រៀបនៅដល់អស់គេដកអោអញ្ញាលុយថ្លៃរលុយមកឲ្យប្រៀបនៅដូចបបាស្ដាប់មែនទេញោមតោះណាញោមតោះដូចបបាស្ដាប់ប៉ុន្តែបើលើគេណាហេលោកនៅ3 400អង្គឆ្នាំណាទោះបីមិនខ្មិចក៏គ្នាបានគង់នៅនឹងបានរៀនបានសូត្រហើយតែកន្លែងគង់ទៅវាត្រជាក់ស្រួលកន្លែងសឹងស្រួលរៀនក៏វាស្រួលមែនទេញោមតោះហើយបើកន្លែងគង់ក៏បបារៀនក៏វាបបានេះគេហៅថាបញ្ញាបាច់សុំទេអនាថបណ្ឌិកសេដ្ឋីដែលទៅជួបព្រះដំបងនៅនឹងដែនក្រុងរាជគ្រឹះទៅជួញទៅសម្រាប់នៅផ្ទះកហបតីរបស់មិត្តភក្តិគាត់នឹងម្នាក់នោះស្រាប់តែនិស័យអីគាត់ទៅរាល់ដងចិត្តតែកហបតីគាត់រាក់ទាក់រុះរាយស្រាប់តែទៅលើកហ្នឹងអត់រុះរាយជាមួយអនាថបណ្ឌិតតែក៏មិនអន់ចិត្តមិនខឹកអីទេប៉ុន្តែឆ្ងល់កម្មនឹងទទួលល្អមែនឥឡូវមិនក៏អត់អញ្ចឹងសួរនេះសម្លាញ់កើតកម្មវិធីអីមកដូចមើលអ្នកខ្លះទៅគេរៀបចំអាសនៈអ្នកខ្លះទៅក្នុងផ្ទះណែឯងរៀបចំបោះនេះបោះនោះដូចខុសពីលើកមុនទេសម្លាញ់កាលពីមុនសម្លាញ់ឯងមកអត់មានកម្មវិធីអីទេគ្រាន់តែទទួលសម្លាញ់ឯងឲ្យស្រួលប៉ុន្តែឥឡូវសុំទោសឲ្យអត់បានទទួលភ្លេចភ្លេចរៀបចំឲ្យស្អាតប៉ុន្តែឥឡូវខំប្រឹងតាក់តែងទាំងអស់នេះសម្រាប់ទទួលព្រះវិខុសង្ឃមានពពុតជាដើមលោកយាងនិងនិមន្តមកឆាន់ស្អែកឬពពុតបះរោមហ្មងញោមញោមមិនឆ្លើយញោមញោមដែលបះរោមហ្មងនេះព្រੂសបុលអូអាគិញគូអាអង្កែបើបះទាំងអស់ហ្នឹងព្រੂសបុលដូចថាវនេះចុះពាក្យថាពពុតមួយក៏រំដំចិត្តម្ល៉េះជ្រះឆ្លាមមិនទាំងដែរជួបពពុតផងហ្នឹងណាញោមមកយកដេកអត់លក់ទេអាណារបិនដេកអត់លក់ទេម៉ោងទៀបភ្លឺមិនដូចមានស្អីនាំគាត់ចេញពីផ្ទះចិត្តកហបតីហ្នឹងហ្មងទៅត្រង់តាមអាពលឺហ្នឹងនាំគាត់ទៅ
ទេវតារសាទ្វារផ្ទះចិត្តកាប្រដេះបើកទាំងអស់មានរាំងមួយឯងពលឺក៏ទៅតាមពលឺពលឺហ្នឹងទៅដល់កន្លែងប្រពុតកំពុងតែចិញ្ក្រំភាវនាពេលទៀតភ្លឺចិត្តដល់ឃើញប្រពុតព្រះអង្គហៅមុនមនាលសុត្តតៈនេះកណ្ដាលឺសុត្តតៈភ្ញាក់ព្រើតអ្នកណាតងីស្គាល់ឈ្មោះគាត់សុត្តតៈនោះអត់មានទេគេស្គាល់តែអាណាតបិនតែបើហៅសុត្តតៈឈ្មោះដើមណាញោមអីភ័យហ្មងច្បាស់ចេះដូចសុបាយចិត្តហ្មងអផងភ័យផងព្រះអង្គដូចស្និទ្ធឯងណាមិនដែលតាំងជួផងហៅឯងសុត្តតៈចូលទៅគៀព្រះអង្គថ្វាយអង្គមរៀបរាប់ព្រះអង្គពោលធម៌បានតែ3 4ម៉ាត់សម្រាប់សោតាភឹសកើតសេចក្តីជ្រះថ្លាគិតតែទ្រពប្រមាណទាំងអស់ប្រមូលធ្វើវត្តមួយនៅសាវត្ថីហ្មងទៅវិញអាមើលទៅពរិទ្ធិគ្រឹះវិញធ្វើវត្តនៅសាវត្ថីធ្វើវត្តហើយចាប់ដើមមិនទាន់ទាំងធ្វើមកនិមន្តព្រះសិនបបិទ្ធព្រះអង្គសុំព្រះអង្គនិមន្តទៅគង់ចាំវស្សានៅក្រុងសាវត្ថីម្ដងខ្ញុំព្រះអង្គនឹងធ្វើវត្តថ្វាយបើសិនជាព្រះអង្គបាននិមន្តទៅព្រះអង្គថាតថាគតនឹងទៅឃើញទេញោមអូអនោះអញោមបើញោមនៅនឹងដែរមិនដឹងឃើញគាត់អប៉ុណ្ណីទេនោះប៉ុន្តែដល់កាលនឹងយើងដឹងនៅឯណាសង្ស័យអាឡៃនៅទេវធីតាតាវតឹងវូនោះមិនបានមករព្រះហ្មងមិនដឹង45យោជពីរាជគ្រឹះទសាវតីកសាងសាលាដំណាក់មួយមួយយោជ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 អស់45សាលាដំណាក់ទៅកសាងវត្តនៅចេតពុនអត់ដីទេដើររកដីមិនបានមើលកន្លែងមានដីសំរុំប៉ុន្តែវាអត់សំកន្លែងសមណៈអ្នកបុះនៅឃើញដីរបស់ស្ដេចជេតសំទីងស្ដេចជេតនោះរឿងលោយដែរហ្នឹងអញលក់ចាំមើលសាកមួយសិទ្ធិហ្នឹងមើលព្រមអត់ឥឡូវបើសិនតែចង់បានដីហ្នឹងយកមាសប្រាក់មកក្រាលដីហ្នឹងទៅក្រាលបានប្រមាណយកឲ្យយកប៉ុណ្្នឹងទៅមានអីក្រាលមែនយកក្រាលមែនណាយោមសំបានក្រាលមែនណាហើក្រាលក្រាលមើលទៅស្ដាច់ចិត្តតែទេដូចអញបើអត់ខាត់ទេសង្ស័យអស់សង្ស័យអស់ចឹងចង់ដាក់ចំណែកមួយអូនគេដឹងតែឯងចេះធ្វើបន់ដែរសុំនៅត្រឹមខោមទ្វាមួយហ្នឹងកុំឲ្យគេក្រាលមាសនៅហ្នឹងក្រាលប្រាក់នៅហ្នឹងគេលោកអស់ទុកសិទ្ធិទុកអាកន្លែងហ្នឹងឲ្យយើងណាកន្លែងហ្នឹងមើលទៅស្ដាច់ចិត្តហ្នឹងបើចង់បានមុខមាត់ពេកបានអាណាតបិនគាត់ថាចឹងធ្វើវត្តហ្នឹងដាក់ឈ្មោះគាត់ហ្នឹងមកចេតពុនឃើញទេញាតិយោគាត់មិនដាក់ទេមិនដាក់វត្តអាណាថាបិនតកសិទ្ធិរាមអីចឹងទៅមិនដាក់មិនមកដាក់វត្តចេតពុនមកពីស្ដាច់ចិត្តហ្នឹងបើចូលដែរសធាហ្នឹងមែនទេញោមអើចឹងដាក់ទៅចេតបណ្ណាមួយអរគុណគេឲ្យដីផងណាមួយគេបានធ្វើខ្លោងទ្វារផងវត្តចេតពុនប៉ិនមែនណាគេសើស្គាល់ស្ដាច់ចិត្តពន្យាជាអារាមរបស់អាណាថាបណ្ឌិកសិទ្ធិមែនទេញាតិញោមណោះហើយលោកប្រែធម្មបត្តិធ្លាប់ឃើញហ៎ធ្លាប់ឃើញហ៎វត្តចេតពុនជាអារាមរបស់អាណាថាបណ្ឌិកសិទ្ធិឲ្យតែក្នុងកពីណាឲ្យលឺវត្តហ្នឹងថាឈ្មោះម្ចាស់តែស្ដេចជាតិគេមិនសើថាបណ្ឌិតជាប់ចេតពុននឹងគេហៅតែធ្វើដោយបញ្ញាអត់សុំទេធ្វើច្រើនណាស់ចាំមើលថ្ងៃណាមានពេលទេអស់រឿងហ្នឹងស្អែកស្អែកអីមកទៀតមកទេហ៎ណាដៃហ្មងរឿងហ្នឹងបើរស់ណាស់បងទេមិនអូណានៃបំងជាងពីដល់ហើយណា
ចឹងទេតែប៉ុណ្ណឹងបានហើយស្អែកស្អែកមកទៀតមកទេអូមកឆ្ងាញ់អាហ្នឹងហ្មងអាហ្នឹងណាអូអស្ចារ្យណាស់ព្រោះណាស់ចឹងចប់ប៉ុណ្ណឹងហើយអនុមោទនា